សួស្តីបងប្អូនហើយនៅក្នុងបណ្ដាញសង្គមYouTube នៅថ្ងៃនេះខ្ញុំមកចែករំលែកចំណេះដឹងតិចតួចទាក់ទងអំពីកង់3ឥណ្ឌាឬមួយក៏ទុកទងឥណ្ឌានេះមុនចូលដល់វីដេអូនេះដែរអ្នកតាមមកថ្មីកុំភ្លេចជួយចុចSubscribe និងលាយនៅគឺជាសកម្មភាពដែលជាងគាត់ធ្វើការដោះស្នប់នឹងលាងគឺស្នប់នឹងវាយូរឆ្នាំដែរហើយគឺ3ឆ្នាំអីបាននេថាវាដីច្រើនឬមួយក៏ក្អែលច្រើនអីចឹងណាហើយទៅយើងធ្វើការដោះវាលាងចេញអ្នកនរគ្នាអាចលាងជាមួយនឹងទឹកសាប៊ូក៏បានឬមួយក៏សាំងក៏បានដែរអ្នកនរគ្នាមានសាំងលាងក៏បានដែរតែនេះដោយសារយើងអត់មានសាំងអញ្ចឹងគឺលាងមួយទឹកសាប៊ូអញ្ចឹងអ្នកនរគ្នាអាចធ្វើការដោះវាលាងឲ្យស្អាតទៅដើម្បី នៅពេលដែលយើងដាក់ហ្វឺតថ្មីហើយនឹងទឹកថ្មីនេះគឺជន់ទៅវាស៊ីល្អហ្នឹងហើយគឺដោះលាងអញ្ចឹងហើយនេះគឺជាហ្វឺតរបស់វាអ្នកនរគ្នាអាចមើលតាមនឹងបានគឺយើងដាក់ហ្វឺតថ្មីហ្នឹងដើម្បីឲ្យ